ទស្សនិកជនជាទីគោរពសូមបន្តមកទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយគឺពាក់ព័ន្ធទៅនឹងក្រុមហ៊ុន Google បានចេញសេចក្តីជូនដំណឹងទៅដល់អតិថិជនរបស់ខ្លួនឲ្យបានជ្រាបថាចាប់ពីខែមិថុនាឆ្នាំ2021ក្រុមហ៊ុន Google នឹងបញ្ឈប់ការផ្តល់ជូនទំហំ ក្រុមហ៊ុន Google បានចេញសេចក្តីប្រកាសដល់អតិថិជនរបស់ខ្លួនឲ្យបានជ្រាបថាចាប់ពីខែតុលាឆ្នាំ2021ក្រុមហ៊ុន Google នឹងបញ្ឈប់ការផ្តល់ជូនទំហំ storage ដោយឥតគិតថ្លៃនៅលើកម្មវិធី Google Photo នេះបតាមការចេញផ្សាយពីសារព័ត៌មាន Phone Area នៅថ្ងៃទី 12 ខែវិច្ឆិកាឆ្នាំ 2020 ក្រុមហ៊ុន Google បានផ្តល់ជូននូវទំហំ storage ក្រុមហ៊ុនយ៉ាមួយនេះមិនបានបញ្ជាក់ពីមូលហេតុនៃការឈប់ផ្តល់ជូនហ្វ្រីនេះទេប៉ុន្តែបើតាមការបញ្ជាក់ពីប្រភពព័ត៌មានមួយចំនួនបានឲ្យដឹងថាវាដល់ពេលដែល Google គួរជម្រាបថាសម្រាប់អ្នកចង់ប្រើប្រាស់ Google Photo អាចចំណាយ 1.99 ដុល្លារក្នុងមួយខែសម្រាប់ 100 GB និងសម្រាប់ 2.99 ដុល្លារក្នុងមួយខែសម្រាប់ 200 GB